បាទសួស្តីពុកម៉ែបងប្អូនបាទឃ្លាំងលក់រថយន្តមិត្តភាព789បាទជា Carnival បើកទូមកទៀតហើយបងប្អូន4 5គ្រឿងបាទប្រភេទឡាន015បាទ015ពណ៌ស្លាបក្អែកបងប្អូនបាទតម្លាក់លាងទឹកប៉ូលាបងប្អូនបាទថ្មីថ្មីហ៎បងប្អូនលាក់លាងទឹកប៉ូលាបងប្អូនបាទនៅបដ ாய் ផ្លូវ2004បាទទឹកប៉ូលាថ្មីថ្មីបងប្អូនសង្ខេបសង្ខេបនេះឆ្នាំផលិត2019បាទពណ៌ខ្មៅពណ៌ខ្មៅបងប្អូនពណ៌ខ្មៅបាទពណ៌ខ្មៅថ្មីថ្មីបងប្អូនរុះរាន់ឡើងបាទតន់នៅពេញស្តុកបាទ15 16គ្រឿងបងប្អូនបាទនៅបណ្ដោយផ្លូវ2004បាទឃ្លាំងលក់រថយន្តមិត្តភាព789បងប្អូនបាទមកដល់មិញនេះគឺ3គ្រឿងតែម្ដងនេះ019ពណ៌សបាទបងប្អូនអញ្ចឹងខ្ញុំធ្វើវីដេអូឲ្យបងប្អូនមើលបានតែមួយជុំមួយជុំទេបងប្អូនដោយសារយើងទុំទម្លាក់អញ្ចឹងណាអញ្ចឹងបងប្អូនមើលទស្សនាមើលរូបភាពទៅជាក់ស្ដែងបាទគឺអត់មានប៉ះពាល់ទឹកថ្នាំទេបងប្អូនថ្មីថ្មីបាទអត់ទាន់លាងទឹកសម្អាតអីទាំងអស់បាទគឺបើកចេញពីទូម៉ោង3កន្លះមកដល់ឃ្លាំងបងប្អូនពីកំពង់ផែនៅចិត្តផ្សារចំពូវ័នបងប្អូនបាទពណ៌ស019មួយជុំបាទពណ៌ខ្មៅបងប្អូនសុទ្ធតែថ្មីថ្មីបងប្អូនទឹកថ្នាំគឺថាស៊ីនមួយជុំបាទ015ស្លាប់ក្អែកបងប្អូនមានច្រើនគ្រឿងបងប្អូនច្រើនគ្រឿងបាទច្រើនគ្រឿងបាទបដោយតកាយការ៉េមកទៀតប៉ុន្តែមិនថតទេតែការ៉េចុះមកមើលផ្ទាល់បាទបាទបងប្អូនបាទអូថ្មីថ្មីបងប្អូនបាទសូមជួយទស្សនាបាទ